នៅព្រឹកថ្ងៃប្រហោះមួយកើតខែមិថុនឆ្នាំជួតទស្សពុទ្ធសករាជ2601ត្រូវនឹងថ្ងៃទី14ខែមករាឆ្នាំ2026សម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានអញ្ជើញដឹកនាំកិច្ចប្រជុំស្ដីពីបច្ចុប្បន្នភាពនៃកិច្ចប្រតិបត្តិការបោះសម្អាតក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះក្នុងនាវាចម្បាំងដៃលិចស្ថិតនៅក្នុងភូមិវិលឃុំមានជ័យស្រុកស្រីសន្ធរខេត្តកំពង់ចាម កិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីអាដាមនីយឧត្តមសេនីយ៍នាងផាតរដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិនិងជាប្រធានក្រុមប្រតិបត្តិការក្នុងការប្រមុខអាវុធយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះអាយឧត្តមសុកសេដ្ឋារដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃអាយឧត្តមនីយឧត្តមសេនីយ៍និងអស់លោកស្រីជាថ្នាក់ដឹកនាំជាន់ខ្ពស់ក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិមួយចំនួនទៀត សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីបានអញ្ជើញមានប្រសាសន៍បើកកិច្ចប្រជុំនាយឱកាសនោះថាកិច្ចប្រជុំនេះធ្វើឡើងស្របតាមសំណើអាយដាមនាយឧត្តមសេនីយ៍នាងផាតក្នុងឋានៈជាប្រធានក្រុមប្រតិបត្តិការប្រមុខអាវុធយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅស្រុកស្រីសន្ធរខេត្តកំពង់ចាមនិងតាមការចង្អុលបង្ហាញដល់កំពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាដោយក្រុមប្រតិបត្តិការប